អូនដានៅសល់តែប្រហែលថ្ងៃទៀតដល់ថ្ងៃប្រឡងហើយអញ្ចឹងបងសុំសួរអូនឯងបានសំណួរណា បាទបងគេងសួរបងសួរអីក៏ខ្ញុំឆ្លើយចេញដែរបងព្រោះខ្ញុំរៀនចេះអស់ មើលអូនដាចាំឆ្លើយណា123បូកនឹង123ហើយបូកនឹង123ទៀតស្មើប្រមាណ 369បងអ៊ីង អាយ៉ាខួរក្បាលរីផ្លេចគ្រាន់បើអូនដាឥឡូវបងសួរមួយសំណួរទៀតហើយចុះដើម្បីគណនាផ្ទៃកាឡាចតុកោណគ្នាគេត្រូវធ្វើដូចម្ដេចអូនដា ចាបងអ៊ីងដើម្បីគណនាផ្ទៃកាឡាចតុកោណគ្នាគេត្រូវយកបាតតូចបូកនឹងបាតធំហើយគុណនឹងកម្ពស់បន្ទាប់មកចែកនឹង2 ឥឡូវបងសុំសួរអូនឯងមួយសំណួរទៀតតើទឹកពុះនៅសីតុណ្ហភាពប៉ុន្មានអង្សាសេអណ្ដា ចាបងអ៊ីងទឹកពុះនៅសីតុណ្ហភាព100អង្សាសេ ពិតជាត្រឹមត្រូវ បងអ៊ីងបងឯងសួរខ្ញុំ3 4សំណួរហើយឥឡូវដល់វិញខ្ញុំសួរបងឯងវិញណាយ៉ាឆ្លាតចេញហ៎បង សួរមកចោះអណ្ដាបងចាំតែឆ្លើយសំណួរឯងសួរទេ ឥឡូវខ្ញុំសួរបងអ៊ីងតើអ្វីនៅក្នុងខោបងអ៊ីងមាននៅក្នុងខោខ្ញុំអត់មាន គឺខោបៅកប៉ៅខោអណ្ដាព្រោះអីថ្ងៃនេះបងស្លៀកខោអូនឯងស្លៀកស្ពតអញ្ចឹងហើយបានបងខោបងមានក្នុងខោណែនមាន រួចខ្លួនបងអ៊ីងឯងឥឡូវខ្ញុំសួរបងអ៊ីងឯងមួយសំណួរទីទៀតតើស្ត្រីនៅឯណាដែលមានរោមរួញជាងគេឆ្លើយឲ្យត្រូវមកអ៊ីង បាទរនដាគឺរោមស្ត្រីដែលរុញជាងគេគឺនៅនៅនៅ នៅឯណាបងអ៊ីងឆ្លើយភ្លាមបើបងអ៊ីងមិនហ៊ានឆ្លើយទេចាញ់ខ្ញុំមិនលើហ្នឹងណា បាទរនដាគឺរោមស្ត្រីនៅទ្វីបអាហ្វ្រិក ឥឡូវខ្ញុំសួរបងអ៊ីងឯងមួយសំណួរទៀតតើនៅកណ្ដាលជើងខ្ញុំមានអ្វីឆ្លើយមកភ្លាមបងអ៊ីង អូនដាអាសំណួរនេះបងសុំឲ្យឆ្លើយបានអត់ មិនបានបងអ៊ីងទៅតែឆ្លើយ បាទអូនដាគឺនៅកណ្ដាលជើងអូនដាគឺក្បាលជង្គង់ មើលឥឡូវខ្ញុំសួរបងអ៊ីងឯងមួយសំណួរទៀតទេបើបងអ៊ីងឯងឆ្លើយត្រូវខ្ញុំឲ្យឈ្នះហ្មងតើអ្វីដែលសើមរាល់ថ្ងៃនៅក្នុងខ្លួនរបស់ខ្ញុំបងអ៊ីង បាទអូនដាគឺអណ្ដាត